ក្រុមហ៊ុន Apple បានចេញសេចក្តីណែនាំការអាប់ដេតសន្តិសុខជាបន្ទាន់ពីការបំពេញចន្លោះប្រហោងចំណុចខ្សោយនៃប្រព័ន្ធប្រតិបត្តិការ iOS, iPadOS, macOS, watchOS ដើម្បីទប់ទល់ពីការវាយលុកយ៉ាងសកម្មដោយចោរព័ត៌មានវិទ្យាឬ hacker ដូច្នេះហើយអ្នកប្រើប្រាស់គួរអាប់ដេតកម្មវិធីជំនាន់ថ្មីបំផុតនេះជាបន្ទាន់សម្រាប់អ្នកដែលប្រើប្រាស់ទូរស័ព្ទឆ្លាតវៃ iPhone ដើម្បីអាប់ដេតទៅកាន់កំណែប្រែ iOS 16.5 សូមចូលទៅកាន់ Setting បន្ទាប់មកជ្រើសយកពាក្យ General រួចយកពាក្យ Software Update និងคลิกទៅលើពាក្យ Download and Install បន្ទាប់ពីនេះទៀតលោកអ្នកក៏អាចធ្វើការអាប់ដេតដោយស្វ័យប្រវត្តិខ្លួនឯងបានដែរដោយគ្រាន់តែបើកនៅមុខងារ Automatic Update គ្រាន់តែចូលទៅកាន់ Setting ដដែលយកពាក្យ General បន្ទាប់មកជ្រើសពាក្យ Software Update រួចបើកនៅមុខងារ Automatic Update ជាការស្រេចដើម្បីបង្ការហានិភ័យពីការវាយប្រហារដោយចោរព័ត៌មានវិទ្យាសូមពិនិត្យនិងធ្វើការអាប់ដេតប្រព័ន្ធប្រតិបត្តិការជាប្រចាំទាំងអ្នកប្រើប្រាស់ប្រព័ន្ធ iOS, Android ឬប្រព័ន្ធប្រតិបត្តិការផ្សេងៗទៀតរបស់ទូរស័ព្ទនិងឧបករណ៍ឆ្លាតវៃគ្រប់ប្រភេទ។